មានលោកសថែលលោកហ្វណែលសម្បត្តិលោកអឹងដារ៉ារិទ្ធលោកអេញរីដាលោកអ្នកកុសលនិងលោកប៊ិនសានព្រមទាំងសហប្រធាន2នាក់មានលោកមេធាវីអ៊ុនវ៉ាន់ថននិងលោកសុកអ៊ីមតាមបទបញ្ជាតុលាការក្រុងលវ៉ាល់បានធ្វើឲ្យខ្ញុំសប្បាយចិត្តឥតឧបមានិងពោពេញទៅដោយសេចក្តីសង្ឃឹមថាយើងទាំង14នាក់នេះនឹងនាំមកនៅសាមគ្គីភាពសន្តិភាពនិងសុភមង្គលជូនដល់សហគមន៍ខ្មែរពេញទាំងទីក្រុងលវ៉ាល់ព្រមទាំងជាគំរូដល់សហគមន៍ខ្មែរទូទាំងសហរដ្ឋអាមេរិកទៀតផងខ្ញុំពិតជាមានជំនឿនិងសុតិធិនិយមខ្លាំងណាស់ទៅលើការវិលត្រឡប់មកវិញនៅឯកភាពសង្គមខ្មែរយើងនៃទីក្រុងលវ៉ាល់តែគួរឲ្យសោកស្ដាយណាស់ដែលការប្រឹងប្រែងនេះបានក្លាយទៅជាអាសាបង់ដោយភាពអស្មិមានះនិងការប្រមាថនៃជនមួយចំនួនជនទាំងនេះបាននឹងកំពុងតែធ្វើសកម្មភាពបំបែកបំបាក់សង្គមយកសហគមន៍ខ្មែរលវ៉ាល់ជាចំណាប់ខ្មាំងដោយសំអាងថាជនដទៃមានការយល់យោគមិនចង់ឆ្លោះតែខ្មែរគ្នាឯងជនទាំងនេះបាននឹងកំពុងតែធ្វើសកម្មភាពបង្កបញ្ហាពីមួយទៅមួយសកម្មភាពទាំងនេះជាសកម្មភាពខុសនឹងនីតិវិធីច្បាប់ផងជាអំពើអសីលធម៌និងជាពិសេសខុសវិន័យព្រះពុទ្ធសាសនាទៀតផងអស់លោកលោកស្រីពុទ្ធបរិស័ទគាំទ្រវត្តខាងលើនិងខាងក្រោមជាទីគោរពសូមអស់លោកលោកស្រីប្រើសុភ័ក្រនិច្ឆ័យពិចារណាទៅមើលថាតើការចូលទៅអុកឡុកប្រមាថយាយចាស់ចាស់ដែលជាស្ត្រីទុនខ្សោយនៅកតតូចកាលពីខែមីនាដោយអស់លោកមួយចំនួនតំណាងវត្តខាងក្រោមជាទង្វើដែលមានសិលធម៌ឬទេមានភាពសមរម្យជាអ្នកកាន់ព្រះពុទ្ធសាសនាឬទេលោកម្នាក់ដែលចូលរួមចំណែកនៅពេលនោះបានខឹងនឹងចោទប្រកាន់ថាយាយយាយទាំងនោះបានជេរខ្លួនយ៉ាងចាស់ដៃដោយប្រើពាក្យអសុរោះខ្លាំងខ្លាំងដូច្នេះយាយយាយទាំងនោះមិនសមជាយាយជីទេខ្ញុំបានកត់សម្គាល់ថាគាត់ម្នាក់នោះបានឆ្លោះប្រកែកជាមួយមនុស្សជាច្រើននាក់នៅទីកន្លែងដទៃផ្សេងទៀតរួមបញ្ចូលទាំងចំនួនជាមួយមិត្តរបស់ខ្ញុំម្នាក់ផងយើងគួរចោទសួរថាហេតុអ្វីបានជាសុកសុកយាយយាយដែលនៅកត់តូចនៅពេលនោះបានជេរគាត់យ៉ាងចាស់ដៃដូច្នេះទៅវិញដូចជាកាលពីថ្ងៃចូលឆ្នាំថ្មីដែលជាថ្ងៃអ្នកខាត់ឫកដែលខ្មែរអ្នកកាន់ប្រពុទ្ធសាសនាភាកច្រើនទៅវត្តដើម្បីធ្វើបុណ្យសន្សំកុសលសម្រាប់ជាតិមុខនិងជាថ្ងៃដែលមនុស្សម្នាទាំងប្រុសស្រីចាស់ក្មេងសប្បាយរីករាយបំភ្លេចទុកកង្វល់ផ្សេងផ្សេងនោះបែរជាផ្ទុយទៅវិញមានការឆ្លោះប្រកែកគ្នារវាងអាចារ្យនិងពុទ្ធបរិស័ទជាមួយគណៈសមាជិកគណៈកម្មាធិការវត្តខាងក្រោម2នាក់2ថ្ងៃផ្ទួនផ្ទួនគ្នានៅវត្តខាងលើបែបនេះទៅវិញក្នុងពេលនោះដែរក៏មានការជេរប្រមាថមកលើរូបខ្ញុំផ្ទាល់ពីសមាជិកគណៈកម្មាធិការវត្តខាងក្រោមម្នាក់នៅទីសាធារណៈនៅចំពោះមុខពុទ្ធបរិស័ទនិងសាធារណជនជាច្រើនរូបលោកពូម្នាក់និងបងប្រុសដែលជាពិធីករនៃកម្មវិធីទូរទស្សន៍មួយដែលជាអ្នកគ្រប់គ្រងវត្តក្រោមបានឃើញហេតុការណ៍នោះហើយបានសុំឲ្យខ្ញុំមានការអត់ធ្មត់សង្កត់ចិត្តទៅវិញតាមពិតទៅសមាជិកគណៈកម្មាធិការទាំង6នាក់តំណាងឲ្យខាងលើបានធ្វើការអត់ធ្មត់តាំងពីបានស្ម័គ្រចិត្តចូលបម្រើជារៀងរហូតមកទល់ពេលនេះតែទោះជាយ៉ាងណាក៏ដោយការអត់ធ្មត់នេះគឺមានកំណត់កម្រិតនិងព្រំដែនផងដែរនៅថ្ងៃទី1ខែឧសភាឆ្នាំ2011មានការប្រជុំមួយនៅវត្តត្រៃរតនារាមពេលនោះក៏មានការប្រមាថមកលើសមាជិកគណៈកម្មាធិការខាងលើផងដែរដោយលោកសថែលនិងលោកអឹងតារ៉ារិទ្ធដែលបានក្រោកឈរនិងស្រែកខ្លាំងខ្លាំងហើយចង្អុលពួកយើងជាពិសេសលោកអឹងតារ៉ារិទ្ធបានស្រែកនិងសង្គ្រោះថ្មីដាក់លោកវេជ្ជបណ្ឌិតកៅសម្បត្តិទង្វើដែលខ្ញុំបានពិពណ៌នាមកនេះគឺគ្រាន់តែជាទង្វើមួយចំនួនដែលជាឧទាហរណ៍ដើម្បីសបញ្ជាក់អំពីដើមចមនៃការរាំងស្ទះដំណើរទៅរកសាមគ្គីភាពរវាងពុទ្ធបរិស័ទនៅក្នុងសហគមន៍ខ្មែរយើងហើយក៏នឹងបង្ហាញថាជនណាមួយដែលជាឧបសគ្គក្នុងការរៀបរៀងដំណើរការកសាងរៀបចំវត្តត្រៃរតនារាមរបស់យើងនេះដែរការបង្កបញ្ហានេះក៏ចេះតែមានជាបន្តបន្ទាប់ដូចជាមានការដោះទ្វារខាងលើហើយហៅអាជ្ញាធរមកពិនិត្យអគាររហូតដល់មានបញ្ហាបញ្ជាឲ្យបិទជាន់ខាងលើមិនឲ្យមានការប្រើប្រាស់ប្រសិនបើយើងមិនដាក់ទ្វារនោះវិញហើយនឹងឧបករណ៍ពន្លត់ភ្លើងថ្មីទេនោះពេលចុងក្រោយថ្មីថ្មីនេះគណៈកម្មាធិការខាងក្រោមបានបង្កឲ្យមានជាបញ្ហាធំធំមួយចំនួនថែមទៀតឆ្លៀតពេលដែលសមាជិក
គណៈកម្មាធិការខាងលើភាគច្រើនទៅវិលទៅវិសមកាលនៅក្រៅរដ្ឋឬទៅក្រៅប្រទេសជាដើមនោះក្រុមពួកគាត់បានលួចធ្វើបញ្ជីសមាជិកគណៈកម្មាធិការវត្តត្រៃរតនារាមថ្មីមួយទៀតដោយស្ងាត់ស្ងាត់ដែលមានបន្ថែមឈ្មោះថ្មី3នាក់និងដកឈ្មោះសមាជិកគណៈកម្មាធិការខាងលើ2នាក់ចេញគឺលោកតេតសរុននិងអ្នកស្រីម៉ែនម៉ាយ៉ាក្នុងនោះផងដែរក្រុមគណៈកម្មាធិការខាងក្រោមបានដាក់ឈ្មោះលោកសានប៊ិនថាជាប្រធាននិងលោកហ្វណែលសម្បត្តិដាក់ជាអនុប្រធាននេះជាអង្គហេតុថ្មីមួយទៀតបន្ថែមទៅលើអង្គហេតុចាស់ចាស់ដែលពុទ្ធបរិស័ទគ្រប់រូបត្រូវយកមកថ្លឹងថ្លែងពិចារណាប្រកបដោយគតិបណ្ឌិតសួរថាតើទង្វើទាំងនេះសមនឹងទទួលការគាំទ្រពីអស់លោកលោកស្រីឬទេតើអស់លោកលោកស្រីពុទ្ធបរិស័ទទាំងអស់គួរបណ្ដោយឲ្យការស្អប់ភាគីម្ខាងម្ខាងមកបិទបាំងសុភ័ក្រនិច្ឆ័យរបស់អស់លោកលោកស្រីហើយអនុញ្ញាតឲ្យភាពអកតិបែបនេះកើតឡើងនៅក្នុងវត្តអារាមដោយធ្វើជាមិនដឹងមិនឮបានទេឆ្លៀតពេលនេះដែរក្នុងនាមរូបខ្ញុំបាទតាល់ដែលជាអ្នកកាន់ព្រះពុទ្ធសាសនាម្នាក់ដែរនោះខ្ញុំបាទសូមសម្ដែងនៅបិតិសោមនស្សរីករាយនឹងធ្វើការកោតសរសើរដោយស្មោះអស់ពីដួងចិត្តចំពោះព្រះសង្ឃដែលគង់នៅវត្តពលិពុទ្ធចក្រគណៈកម្មាធិការអាចារ្យវត្តព្រមទាំងពុទ្ធបរិស័ទទាំងអស់ដែលបានជាវទីកន្លែងដើម្បីពង្រីកទីធ្លាវត្តអារាមឲ្យបានទូលាយជាងមុនជាមួយគ្នានេះដែរសហគមន៍ព្រះសង្ឃខ្មែរក៏ទើបនឹងបានជាវដីដើម្បីរៀបចំធ្វើជាទីអារាមថ្មីដើម្បីឲ្យពុទ្ធបរិស័ទទាំងអស់អាចនឹងចូលរួមធ្វើបុណ្យទាននិងប្រតិបត្តិធម៌អាតាមលំនាំព្រះពុទ្ធសាសនាតែជាអកុសលនៅពេលដែលវត្តពលិពុទ្ធចក្រនិងសហគមន៍ព្រះសង្ឃខ្មែរដែលបានទទួលការគ្រប់គ្រងយ៉ាងពេញទំហឹងពីពុទ្ធបរិស័ទគ្រប់ទិសទីនោះវត្តត្រៃរតនារាមយើងដែលមានចំណាស់ចាស់ជាងវត្តទាំងពីរនេះបែរជាមានភាពប្រទូសរាយគ្នាមិនចេះចប់មិនចេះហើយទៅវិញខ្ញុំសង្ឃឹមយ៉ាងមុតមាំថាអំណាចនៃសច្ចធម៌សិលធម៌គុណធម៌សាមគ្គីធម៌និងសាមគ្គីធម៌រវាងពុទ្ធបរិស័ទដែលមិនប្រាថ្នានៅអកុសលកម្មគ្រប់ប្រភេទនោះប្រកាសជានឹងធ្វើឲ្យវត្តត្រៃរតនារាមយើងមានភាពប្រសើរសមជាទីអារាមនិងជាទីសក្ការៈដ៏ថ្លៃថ្លាសម្រាប់ព្រះសង្ឃគ្រប់ព្រះអង្គពុទ្ធបរិស័ទគ្រប់រូបទាំងចំនួននេះនិងចំនួនក្រោយតរៀងទៅសូមអរព្រះគុណនិងសូមអរគុណបាទបាទហើយបន្តទៅទៀតនេះលោកសៃលវ័នក៏អត់មានដំណឹងខ្លីមួយដើម្បីចែកជូនឲ្យចែកជូនដល់អស់លោកលោកស្រីប្រិមិត្តទូរទស្សនិកជនដូចតទៅបាទខ្ញុំសៃលវ័នសូមជម្រាបសួរដល់បងប្អូនទាំងអស់គ្នាហើយសូមទោសបើមានការប៉ះពាល់ដល់បុគ្គលណាម្នាក់ឬក៏ណែបងប្អូនណាដែលពាក់ព័ន្ធក្នុងវ័នបាទដំណឹងដំបូងនេះខ្ញុំគ្រាន់តែថាផ្សាយអំពីថ្ងៃសប្តាហ៍ហើយនេះយើងបានធ្វើខ្មែរយើងនៅឡូនេះរួមតាមពីគ្នាជួយអបអរសាទរលោកនួនវាសនាដែលជាតំណាងជាបេក្ខជនសម្រាប់ជីរីខុនសូណូស៊ីរីឡូយើងនេះដែលធ្វើកម្មវិធីរបស់គាត់នៅរ៉េសតរ៉ង់ហុងកុងបាទនៅក្នុងក៏មានលោកអូនវ៉ាន់ពេជ្រម្នាក់ដែរដែលគាត់ជាបេក្ខជនមួយសម្រាប់ស៊ីរីខុនសូពេលបោះឆ្នោតខាងមុខនេះបាទហើយថ្ងៃសៅរ៍ហ្នឹងក៏មានឈ្មោះហុងណេតដែលមកពីលិនហ្នឹងក៏គាត់ជាតំណាងអត់គាត់ជាបេក្ខជនសម្រាប់ស៊ីលីខុនសូលដែរនៅក្នុងទីក្រុងលិនគាត់បានមកធ្វើពិធីជប់លៀងដើម្បីរកលុយសម្រាប់ការបោះឆ្នោតរបស់គាត់ហ្នឹងនៅថ្ងៃសៅរ៍ទៅហើយដែរនៅស្ពើមាសមានការគាំទ្រពីបងប្អូនជាតិច្រើនមកពីលិនហើយនឹងមានបងប្អូនមួយចំនួនដែរទៅទៅពីលោបាទនេះគឺជាតំណែងដ៏ល្អសម្រាប់សង្គមខ្មែរយើងដល់ថ្ងៃថ្មីនេះហើយតំណែងដែលយើងអាចចាត់ទុកជាតំណែងអក្សរនោះគឺជាតំណែងថាថ្ងៃមុនខ្ញុំមកមើលចំណងជើងមួយនៅកសែតខ្មែរប៉ុងនោះនិយាយថាគេផ្សាយព័ត៌មានខុសដោយនិយាយថាលោកតាសៅខុនជាចៅអធិការហើយដោយមានការតវ៉ាពីគណៈកម្មការវត្តថាលោកតាសៅខុនមិនមែនជាគណៈមិនមែនជាចៅអធិការវត្តតាមពិតលោកតាសៅខុនគឺជាចៅអធិការវត្តដដែលអ្នកណាដែលថាអានថាគាត់មិនមែនជាចៅអធិការវត្តគឺជាខុសគឺជាតំណែងខុសដែលមិនហ៊ានបញ្ចេញឈ្មោះខ្លួនឯងហើយបន្ទាប់មកទៀតនៅវត្តខាងក្រោមគាត់បានជ្រើសរើសដែរចៅអធិការថ្មីមួយសម្រាប់វត្តខាងក្រោមដូច្នេះព្រឹត្តិការណ៍នេះធ្វើឲ្យ
រាំងស្ទះនៅការបង្រួមបង្រួមវត្តលើវត្តក្រោមបាទយើងមិនចាំបាច់ត្រូវការចាប់វិធានការម្នាក់ទៀតទេព្រោះយើងទៅបីមានវត្តលើវត្តក្រោមឯងក៏ប៉ុន្តែវត្តហ្នឹងយើងនឹងបង្រួមបង្រួមមកខ្លះទៅជាវត្តមួយម្ល៉េះវត្តមួយមិនអាចមានចាប់វិធានការដល់ទៅ2អ្នកទេចាប់វិធានការមានតែម្នាក់ទេម្ល៉េះហើយការធ្វើនេះគឺអាចថាធ្វើមានការរាំងស្ទះនៃការបង្រួមគ្នាហើយដំណឹងមួយទៀតហ្នឹងថាណែគណៈកម្មការក្រោមនឹងក៏លួចយកបង្កើតជាសមាជិកថ្មីហើយទៅចុះឈ្មោះជាមួយ Secretary of State នៅ Massachusetts យើងនេះដើម្បីបន្តពន្យាពេលរបស់គាត់នឹងរហូតដល់ឆ្នាំ2014ម្ល៉េះហើយដែលគម្រោងការដែលយើងចង់បោះឆ្នោតសម្រាប់រើសណែតំណាងឲ្យវត្តយើងនឹងគឺថាប្រហែលជាទៅមិនរួចទេព្រោះគេអត់គេបង្កើតឈ្មោះហើយគេនឹងអត់គេយកគេហៅថា certify មានន័យយល់ព្រមពីរដ្ឋអំណាចរួចទៅហើយម្ល៉េះហើយមានលិខិតនៅដៃខ្ញុំនឹងគឺថាគាត់យកទៅចុះឈ្មោះនៅ Secretary of State ហ្នឹងវាខុសបំណងដែលយើងថាយើងជ្រើសរើសដោយប្រជាជនរបស់យើងសម្រាប់ការសំទោសតែសារខ្ញុំមានភាពបង្កើតជួរខាងពេកម្ល៉េះហើយនេះគឺជាការរាំងស្ទះមួយនៃការបង្រួមគ្នាធ្វើឲ្យមានការភ័ន្តច្រឡំដល់បងប្អូនយើងភាគច្រើនដែលរងចាំការបោះឆ្នោតនៅថ្ងៃមុខនេះសង្ឃឹមថាគាត់នឹងដកពាក្យនឹងចេញហើយនឹងជ្រើសរើសយកថ្ងៃបោះឆ្នោតដើម្បីឲ្យប្រជាជនយើងជាអ្នកជ្រើសរើសវិញកុំឲ្យជ្រើសតែគ្នាឯងនេះប្រៀបដូចថាយើងយកលុយទៅទិញព្រោះគាត់សំអាងថាមិនមែនជាលុយរបស់គាត់គាត់យកលុយពីវត្តហ្នឹងទៅចំណាយទៅលើ lawyer ដើម្បីការពារអ្វីដែលគាត់បានប្រព្រឹត្តទៅនេះដូច្នេះសូមបងប្អូនជួយពិចារណានៅករណីខាងលើនេះផងបាទបាទសូមអរគុណលោកសៃលវ័នហើយនៅក្នុងពេលនេះខ្ញុំក៏សូមសង្កត់ធ្ងន់នៅបញ្ហានេះផងដែរមូលហេតុដែលខ្ញុំប្រតិកម្មយ៉ាងដូច្នេះដោយសារនេះគឺជាបញ្ហាមួយដ៏សំខាន់ណាស់ដែលទី1ធ្វើឲ្យមានការបាត់បង់នៅការទុកចិត្តគ្នានៅក្នុងសង្គមនៅក្នុងជួរគណៈកម្មការវត្តហើយនេះគឺជាទង្វើមួយដែលយើងមិនអាចអត់ឱនបានទេដោយខ្ញុំបានជម្រាបបំញ្ញមិញអញ្ចឹងថានៅឆ្លៀតពេលដែលអស់លោកស្រីដែលជាសមាជិកគណៈកម្មការវត្តនៅខាងលើបានចាក់ចេញទៅឆ្ងាយហើយពួកលោកមួយក្រុមនេះបាននាំគ្នាទៅដាក់ទៅបញ្ចូលបញ្ជីថ្មីបញ្ជូនទៅលេខាធិការរដ្ឋឲ្យមានការទទួលស្គាល់ដូច្នេះខ្ញុំគិតថាប្រតិកម្មនេះត្រូវតែធ្វើបាទហើយយើងមានទូរស័ព្ទចូលមកហើយសូមអញ្ជើញមានប្រសាសន៍តែម្ដងទៅបាទកុំឲ្យខាតពេលយើងសំខាន់ណាស់នារីត្រីនេះបាទសូមអញ្ជើញបាទហេឡូសូមអញ្ជើញបាទបាទសូមអញ្ជើញមានប្រសាសន៍ឮទេហេឡូឮពួកយើងអត់អត់លឺទេហេឡូអត់ឮមកឆ្លើយមកវិញបានហេឡូជំរាបសួរលោកវឌ្ឍនាវ៉ាងខ្ញុំបាទជំរាបសួរបាទខ្ញុំសំសួរសំណួរមួយថាពួកគណៈកម្មការខាងក្រៅនឹងបានធ្វើបំពេញមកលើពុទ្ធបរិស័ទហើយនឹងកាលទីខែកន្លងទៅនឹងបានឲ្យគណៈកម្មការថ្មីជឿនឬដល់គណៈកម្មការខាងក្រៅនឹងគឺមានការមកលេងនឹងមកដោះប្រអប់សម្បត្តិនៅកាត់លេខ25ព្រឹត្តិការណ៍ថ្ងៃត្រង់ដោយគ្មានការអនុញ្ញាតពី Board Director អីនឹងតើលោកវឌ្ឍនាអាចជួយផ្សព្វផ្សាយឲ្យបងប្អូនខ្មែរយើងដឹងថាអស់លោកទាំងអស់វិញធ្វើការបំពេញជាញឹកញាប់គ្រប់ពេលវេលាដូចជាដោះទ្វារហើយនឹងបានធ្វើឲ្យចលាចលនាំពួកអ្នក Fire Instruction មកឲ្យបាត់វត្តបាត់អីនឹងគឺថាសិទ្ធិគម្រោងការអ្នកទាំងអស់នឹងបានប្រព្រឹត្តបានតាមរូបវឌ្ឍនាអាចបកស្រាយបានទេចាសូមអរគុណបាទអរគុណច្រើនបាទហើយដែលបានខលចូលមកនេះគឺជារឿងមួយដែលគួរឲ្យសោកស្ដាយណា
យើងសិតតែខ្មែរគ្នាឯងយើងនិយាយភាសាខ្មែរដូចគ្នាហេតុអីបានយើងស្ដាប់គ្នាមិនបានហើយបើសិនជាយើងជាពិសេសនោះអស់លោកខាងក្រោមនោះសិតតែអ្នកគាត់ក៏បើនិយាយពីច្បាប់គាត់ដឹងច្រើនណាស់ប៉ុន្តែទង្វើដែលគាត់ធ្វើកន្លងមកខ្ញុំមិនដែលឃើញគាត់គោរពច្បាប់